ខ្ញុំសុបន្សាក់សូមថ្វាយបង្គំព្រះរាជគុណសូមគោរពបងប្អូនប្រជាពលរដ្ឋជាទីគោរពថ្ងៃនេះកម្មវិធីទូរទស្សន៍របស់យើងស្ដីអំពីកម្រិតអាជីវកម្មយើងជជែកគ្នាអំពីផែនយើងជជែកគ្នាអំពីដំណើរការរៀបចំផែនការអាជីវកម្មហើយការយុជជែកនេះគឺយើងមានវាគ្មិនរបស់យើងជំនាញដែលមានបទពិសោធន៍ជាក់ស្ដែងនៅក្នុងការងារអាជីវកម្មគឺលោកអគ្គនាយកអមសរាវុធដែលជាអគ្គនាយកដែលជាស្ថាបនិកនិងជាអគ្គនាយកនៃក្រុមហ៊ុន USRV គ្រុបខ្ញុំបាទសូមជម្រាបសួរលោកស្រាវុធបាទបាទខ្ញុំសួរលោកសាបាទសុខសប្បាយណាបាទសុខសប្បាយបាទសុខសប្បាយមុននឹងយើងជជែកគ្នាស៊ីជម្រៅបាទអំពីប្រធានបទស្ដីអំពីការរៀបចំផែនការអាជីវកម្មនេះមុនយើងចាប់ផ្ដើមខ្ញុំបាទសូមផ្ដល់ឱកាសឲ្យលោកគិរយុនៃអមស្រាវុធមេតាធ្វើការណែនាំខ្លួនក៏ដូចជាសេវាកម្មរបស់ណែក្រុមហ៊ុនរបស់ខ្លួនសិនបាទសូមក្រុមជួយលោកគិរយុបាទជាបឋមខ្ញុំអមស្រាវុធបាទសូមជម្រាបសួរទស្សនិកជនដែលកំពុងតែទស្សនានៅពេលនេះបាទខ្ញុំបាទឈ្មោះអ៊ុំស្រាវុធបាទតែងតែណែនាំជារឿយៗប៉ុន្តែសម្រាប់បងប្អូនអ្នកដែលមិនទាន់បានស្គាល់បាទអញ្ចឹងទេក៏សូមណែនាំនៅពេលនេះតែម្ដងខ្ញុំអ៊ុំស្រាវុធជាស្ថាបនិកនិងជាអគ្គនាយកនៃ USRV Group ដែលក្នុង USRV Group របស់ខ្ញុំនេះគឺមាន3ក្រុមហ៊ុនតាមក្រុមហ៊ុនទី1គឺជា USRV International Business Consultancy ដែលជាភ្នាក់ងារសេវាកម្មពន្ធដារដែលផ្ដល់សេវាកម្មទៅលើការប្រឹក្សាយោបល់ក្នុងការបង្កើតអាជីវកម្មប្រឹក្សាយោបល់ទៅលើការចុះបញ្ជីពាណិជ្ជកម្មបាទប្រកាសពន្ធប្រចាំខែប្រកាសពន្ធប្រចាំឆ្នាំហើយនឹងធ្វើបញ្ជីគណនេយ្យបាទហើយនឹងសមកម្មបាទហើយចំពោះក្រុមហ៊ុនទី2គឺជាក្រុមហ៊ុន Sunny Logistics Cambodia Co Ltd ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មទៅលើសេវាកម្មដឹកទំនិញនាំចេញនាំចូលនៅក្នុងប្រទេសនិងក្រៅប្រទេសបាទហើយចំពោះក្រុមហ៊ុនទី3ដែលនឹងទៅតែចាប់ផ្ដើមបង្កើតគឺជាក្រុមហ៊ុន USRV Realty Group ដែលផ្ដល់សេវាកម្មទៅលើអចលនទ្រព្យបាទក្រុមហ៊ុនទាំង3នេះគឺកំពុងតែដំណើរការនៅសប្ដាហ៍នេះបាទបាទបាទសូមអរគុណណាស់លោកគិរយុអមស្រាវុធបានធ្វើការណែនាំខ្លួនក៏ដូចជាអំពីសេវាកម្មនៃក្រុមហ៊ុនសាជីវកម្មរបស់ខ្លួនដែលបងប្អូនទស្សនិកជនអាចបានដឹងហើយបាទគឺមានក្រុមហ៊ុន3នៅក្រមណែក្រុមហ៊ុនមេមួយដែលឈ្មោះថា USRV Group គឺមានក្រុមហ៊ុនខាងផ្នែកណែដែល USRV International Consultancy Group ហើយក្រុមហ៊ុនខាងដឹកជញ្ជូនដែលឈ្មោះថាយើងនិយាយសាមញ្ញថាក្រុមហ៊ុន Logistics Sunny Logistics ហ្នឹងអញ្ចឹងណាហើយវាទាក់ទងនឹងការដឹកជញ្ជូនហើយណែក្រុមហ៊ុនទី3ដែលនៅក្រមណែចង្កោម USRV Group ហ្នឹងគឺក្រុមហ៊ុនខាងបញ្ជាខ្មែរដែលក្រុមហ៊ុនអចលនទ្រព្យតែហ្នឹងប៉ុន្តែយើងហៅថា USRV Realty Group បាទដែលនិយាយសាមញ្ញភាសាខេមរៈភាសាយើងគឺនៅដែលក្រុមហ៊ុនចលនទ្រព្យគឺតាក់ទងទៅនឹងការទិញដូរដីធ្លីអគារអញ្ចឹងទេបើសិនជាមិនច្រឡំទេមែនទេបាទត្រឹមត្រូវអូខេបាទនឹងហើយឥឡូវយើងបងប្អូនបានស្ដាប់លឿនពីសេវាកម្មរបស់ក្រុមហ៊ុន USRV គ្រូហើយអញ្ចឹងក៏ជាការចែករំលែកជាធម្មទានជាចំណេះដឹងដល់បងប្អូនប្រជាពលរដ្ឋក្នុងការធ្វើអាជីវកម្មដែលប្រធានបទរបស់យើងព្រឹកនេះយើងជជែកគ្នាអំពីដំណើរការរៀបចំផែនការអាជីវកម្មតើបងណាខ្ញុំបានសួរសំណួរទៅលោកអគ្គនាយកអមសារាវុធតែតបងដៃសិនថាអ្វីទៅដែលហៅថាផែនការអាជីវកម្មនោះបាទសូមជូនជាសេចក្តីបញ្ជាក់នយមន័យសាមញ្ញដល់បងប្អូនយើងបន្តិចមកបាទបាទផែនការអាជីវកម្មខ្ញុំលើកឧទាហរណ៍សាមញ្ញសម្រាប់យើងស្រួលយល់ទាំងអស់គ្នាបាទបាទគឺជាការគូសវាសបាទការគិតទុកមុនបាទការរៀបចំទុកមុននៅអ្វីដែលនឹងត្រូវធ្វើនៅអ្វីដែលនឹងកើតឡើងបាទហើយនឹងការរៀបចំត្រៀមមុននៅហានិភ័យដែលកើតឡើងផ្សេងៗដែលយើងដែលមាននៅក្នុងអាជីវកម្មបាទន័យថាដូចជាផែនទី1ពេលដែលយើងមុននឹងចូលទៅក្នុងព្រៃហ្នឹងគឺយើងគូសវាសផែនទីយើងរៀបចំផែនទីមានផ្លូវដើរមានផ្លូវណាបត់ឆ្វេងបត់ស្ដាំគឺជាផែនទី1ដែលបង្ហាញផ្លូវបាទចូលទៅក្នុងអាជីវកម្មហ្នឹងបាទប
បានសេចក្តីថាផែនទីនេះគឺយើងត្រូវដឹងអំពីសភាពការជាក់ស្ដែងនៅក្នុងព្រៃបដែាលយើងមុននឹងចូលព្រៃយើងត្រូវដឹងធ្លុកទៅពាំងយើងត្រូវដឹងមានអូដងស្ទឹងអញ្ចឹងទៅណាបបាាទត្រង់ត្រូវនឹងគឺអញ្ចឹបងចុះបានសេចក្តីថាផែនការជីវកម្មគឺជាការគិតទុកជាមុនគូសវាទុកជាមុនអំពីអនុញ្ញាប្រតិបត្តិការរបស់អាជីវកម្មរបស់យើងដែលទៅខាងមុខបាវាត្រូវគ្រប់គ្រងវាត្រូវចាត់ចែងវាត្រូវបង្ហាញអ្វីទុកជាមុនគិតគូរទុកជាមុនតាំងពីព្យាករណ៍ហានិភ័យដែលមានផ្សាំមិនមិនបាទត្រង់ត្រូវអូខេបាទដែលយើងព្យាករណ៍ហានិភ័យទុកជាមុននៅក្នុងដំណើរការអាជីវកម្មគឺវាជួយទុកយើងមិនជួយការពារយើងមិនទេបាទយើងត្រូវដឹងថាអាជីវកម្មវាកើតឡើងដំបូងវាយ៉ាងម៉េចបាទវាដើរទៅយ៉ាងម៉េចហើយឲ្យវារីកចម្រើនទៅមុខវាយ៉ាងម៉េចបាទនេះហើយជាអ្វីដែលយើងត្រូវតែគិតទុកមុនមិនអាចថាធ្វើអាជីវកម្មតាមចិត្តដែលចង់មួយផ្លែតមួយផ្លែតអូបាទហើយឃើញគេធ្វើបានទៅរកតាមគេបាទចេះតែធ្វើដែរអញ្ចឹងចេះតែធ្វើដែរទៅអូបាទឃើញតែគេធ្វើខាងក្រៅអត់បានឃើញតែគេធ្វើខាងក្នុងបាទបាទយើងគិតថាធ្វើអាជីវកម្មមួយស្រួលគ្រាន់តែយកតំណែងមួយមកដាក់លក់គេមកទិញប៉ុន្តែមិនមែនជាការងាយស្រួលទេបាទមុននឹងគេមកទិញយើងតើវាមានកត្តាអីខ្លះបាទដែលយើងនេះនៅធ្វើនៅខាងក្នុងនេះបាទដែលយើងនេះត្រៀមទុកមុននេះដែលយើងនេះកំណត់ទិសដៅថាត្រូវតែដើរទៅផ្លូវណាអូបាទដែលយើងនេះថាគិតថាត្រូវតែចំណាយទៅលើអីមុនដើម្បីឲ្យអតិជនគេស្គាល់យើងបាទនេះជាកត្តាច្រើនណាស់ដែលយើងម្ចាស់អាជីវកម្មមួយមួយមុននឹងចាប់ដើមអាជីវកម្មត្រូវគិតបាទបើសិនអាជីវកម្មនឹងជាលក្ខណៈគ្រួសារគ្រាន់តែមករស់អានឹងមិនចាំបាច់គិតខ្លាំងប្រមាណទេតែបើសិនតែធ្វើឲ្យទៅជាអាជីវកម្មមួយដែលរីកចម្រើនបាទជាស្តង់ដាហ្នឹងបាទហើយឲ្យទៅជាស្តង់ដាទៀតអានេះហើយគឺទៀមទាដាច់ខាតបងប្អូនត្រូវតែដឹងថាអ្វីគេហៅថាជា business plan គឺផែនការអាជីវកម្មខ្ញុំគ្រប់ទិសជ័យជាមួយលោកគឹមនាយកអមសារវុឌ្ឍកាមុននៅក្នុងកាហ្វេម្ដងថាបងប្អូនយើងជទូទៅបើកាលណាគិតគូរបរឿងអាជីវកម្មអញ្ចឹងភាគច្រើនអេបានលុយបណ្ណាអូស៊ីចេះនិយាយសម្បាញ់ទៅព្រោះមានលុយបណ្ណាហើយក៏នៅប្រជាពលរដ្ឋយើងជាទូទៅមិនមួយចំនួនដែរទេថាចូលចិត្តណែនៅពេលដែលចាប់ផ្ដើមធ្វើអាជីវកម្មគឺគិតគូរពីរឿងលុយជាចម្បងសិនបាទតាមពិតទៅខ្ញុំធ្លាប់ណែចាំសម្ដីលោកគៀនយល់ថាតើពេលការធ្វើអាជីវកម្មមិនមែនគិតពីរឿងលុយមុនជាមូលដ្ឋានទៅគិតពីរឿង what to do ទៅធ្វើអីសិនបាទបាទត្រូវគិតពីអ្វីទៅធ្វើអីសិនបានវាត្រូវធ្វើយ៉ាងម៉េចបានវាត្រូវការលុយបបណ្ណាដើម្បីអនុវត្តទៅអញ្ចឹងត្រឹមត្រូវភាព logic អញ្ចឹងហ្មងបាទត្រឹមត្រូវបាទហ្នឹងហើយព្រោះជាទូទៅដូចខ្ញុំធ្លាប់នាយនៅក្នុងកម្មវិធីមុនអញ្ចឹងបងប្អូនភាកច្រើនដែលគាត់ចង់រកស៊ីអ្នកខ្លះគាត់ថាងធ្វើការយូរយូរទៅដូចជាអត់មានបានសល់អីទេបាទឃើញគេរកស៊ីបានចង់ទៅរកស៊ីអីគេដែរបាទបាទអញ្ចឹងជាការត្រឹមត្រូវដែលយើងចង់អនុវត្តខ្លួនដែលយើងចង់បង្កើតអាជីវកម្មមួយប៉ុន្តែយើងដឹងថាតើគេរស់ស៊ីនឹងគេធ្វើអីគេខ្លះពីមុនមកបាទអញ្ចឹងយើងត្រូវតែដឹងអាហ្នឹងមុនសិនអាហ្នឹងត្រូវធ្វើយ៉ាងម៉េចគឺយើងរៀបចំផែនការអាជីវកម្មហ្នឹងហើយបើបងប្អូនអត់បានរៀបចំផែនការអាជីវកម្មទេបងប្អូនចូលទៅក្នុងព្រៃបងប្អូននឹងវែងបាទនឹងវែងហើយបាទហើយអត់ដឹងថាដើរដល់ពេលណាមិនហៅផ្លូវចេញឃើញបាទហើយព្រៃនេះគឺប្រៀបបានដូចជា business ព្រៀបបានដូចជាអាជីវកម្មព្រៀបបានដូចជាធុរកិច្ចនេះឯងបាទបាទតោះយើងដឹងថាធុរកិច្ចយើងវាមានចរិតមានលក្ខណៈយ៉ាងម៉េចត្រូវដំណើរការទៅយ៉ាងម៉េចបានវាដំណើរការទៅស្រុកដល់ព្រៃដូចគ្នាចឹងណាបើព្រៃជាធុរកិច្ចមានន័យថាយើងត្រូវដឹងសភាពការនៅក្នុងព្រៃត្រង់ត្រូវបាទព្រៀបបានដូចយើងដឹងសភាពការដំណើរការរបស់អាជីវកម្មចឹងដែរបាទនៅក្នុងព្រៃវាមានផ្លូវល្អបាទវាមានផ្លូវឆ្លងអូវាមានផ្លូវឆ្លងបលាបាទវាមានកន្លែងដើមឈើបាំងបាំងថ្ងៃបាត់អត់ដឹងទិសតំបន់ណាវាមានកន្លែងស្រួលសម្រាប់យើងអង្គុយលេងដែលស្រួលអញ្ចឹងទាំងអស់ហ្នឹងរសគ្រប់រសជាតិទាំងអស់ហ្នឹងគឺនៅក្នុងអាជីវកម្មគឺវាអត់ខុសគ្នាទេបាទគឺយើងត្រូវដាក់ផែនការ what to do យើងត្រូវធ្វើធ្វើហើយយើងត្រូវធ្វើរបៀបម៉េចបើធ្វើធ្វើរបៀបម៉េចហើយជួបបញ្ហាតែយើងត្រូវដោះស្រាយយ៉ាងម៉េចបាទតែយើងត្រូវពេលរយៈប្រើរយៈពេលប៉ុណ្ណាដើម្បីឲ្យចេញផុតពីក្នុងព្រៃហ្នឹងដល់ជោគជ័យឬក៏យ៉ាងម៉េចបាទនេះហើយគឺជាអ្វីដែលស្ថិតនៅក្នុងផែនការអាជីវកម្មទាំងអស់បាទគឺយើងត្រូវគិតថាត្រូវធ្វើអ្វីត្រូវធ្វើយ៉ាងម៉េចទៅទៀតបាទណែបានយើងគិតគូររកធនធាននៅហោហាយតាំងពីកេណនីឬក៏ថាកេណនីមិនលេងតាំងពីភៀកទុកជំនុំតាំងពីផលចំណេញតាំងពីការគ្រោះថ្នាក់ឲ្យផ្សេងផ្សេងគិតអស់មកណាបាទដល់ចឹងទៅវាដូចជាខ្ញុំថាតែលោកគេមានសាសន៍ត្រឹមត្រូវដែរណែគឺយើងបានគិតពីដំណើរការទូទៅស្ថានភាពទូទៅដល់យើងអនុវត្តជាក់ស្ដែងនេះវាស្រួលដឹងដែរវាត្រូវប៉ះអីទុកជំនុំយើងបានគិតទុកជំនុំហើយ
bà dương mình dương dương mình thử cất tạ từ lưa thì chúng nó lo môi bà nè bà thử cất từ chúng nó cái hai tháp bay rồi học sắp được rồi thằng à bà bà chúng nó lo say kì đại dương đang tụ ban và top bây giờ chỉ cam nâng bà tái có dương thử cất pi hà nội pay à phải để chia hạt thì pull mà lừa chỉ cam dương bà bà nhạc khác còn miền chúng nước lang pi có tháng toàn họ si phong cất hướng ắt là o mà muốn này Ồ, chẳng nhẹ khác con dây chẳng muốn con tha toàn chập đại không cất hưởng à khọ khọ màu Ok, tam bất bật cân chân này. ba Bà. bà sân chỉ hôm nay dương thay logic đem đó cứ dương thật cất Bà. tật ó Bà. bà sân vì lõ vì lõ cho bộ Bà. viên mình lõ bên tai dương vì nó miên hưởng ấy cả lần hay Bà. bộ miên hưởng anh đang cả lần Bà. thôi mấy đợt mấy tốt tôi có mà chìm cam nó vừa miền Bà. bà nhà hà bị Bà. đùa từ mình được có vừa khát tràn chứ Ok, Bà. như những thời cất tật cái hai tháng bay rồi học xong được cái đấy cứ Bà. cất tăng pi lo tăng pi mình lo nó cứ cất chỗ này hai tháng hai Bà. bạn dương vô với một cung cái này Bà. hai dương bỏ mai mưa tha dương châu tôi không chìm cam muốn được bốn nhà mày đã tới đường chùa bà nhà hà ấy dương thời thưa rằng mày về Bà. tới chôn mà màu màu họ tình dương kê tam là vậy kê Bà. dương thời điệp trong dương sát gì tìm xa rằng mày dương thời điệp Bà. trong đó sẽ ba cam tới ao giờ tới chôn rằng mày Bà. bà hai dương thời điệp trong bao cả lắc dương điệp trong tây không dương rằng mày tọp dương ở khang rằng mày Bà. bà còn bên trong này đang rằng mày chân toàn ao này hai sao tại dương vô mà chọn cron hai chọn cron nó cứ kê miền đồng biệp kê chọn cron tha ระเบียบยังไม่ภายในนาถอยเพื่อยังไม่ยังไม่จังวีนังอาบองโอนมาจำนวนแต่กอดทรอบโจรมสคาสลาหรือกอบบานเรียนตามยูทูบหรือกอบมืออ่านสเพออ่านไอ้อันนั้นกอดอาจโยคลาถ้าบองโอนคลาแต่กอดมันได้บานตามดานอาการเงี้ยนั้นให้กอดขอนอ่ะเคยเกหัวซีจองหัวซีได้อันนั้นบองโอนกูแต่เกิดหลังเว้นเธอเลยเกี่ยหายทางบิสเนสแพลนนั่งคือนั่นแหละแผนการจีบกันนั่งบ้างบาทบาทนะเอาคนนะในช่วงกับคุณธกาปีประมาณชั่วโมงไปจะบุญปรามชั่วโมงเกือบจูบลูกปรังมาเนี่ยก็พายจีก็พายจีก็อเมริกันก็จำเนียนคางสนับสนุนในพี่เฮา security expert นะจำเนียนการคางสนับสนุนก็ถ่ายใจในได้ยื่นกับปุ่งจะใจในเรื่องสนับสนุนนี้บางสักได้ถ่ายยื่นกับปุ่งแต่เมียนสนับสนุนยื่นกับปุ่งแต่เมียนสักได้สอบเฮาហើយយើងគិតគូរអានេះពីរឿងអានេះអសន្តិសុខអានេះ insecurity ហើយបើកាលណាយើងគិតគូរពីរឿងអសន្តិសុខ insecurity យើងគិតគូរគ្រប់គ្រងវាទុកជាមុនហើយបើកាលណាយើងបណ្ដោយទុករហូតដល់ឲ្យ insecurity ដល់ឲ្យអសន្តិសុខវាមកគឺយើងលែងមានសេចក្តីសុខបាទដល់យើងគិតទូយើងគិតទុកជាមុនពីរឿងហានិភ័យដូចគ្នាដោយលោកគិតនេះមានផ្សំហ្នឹងយើងគិតទុកជាមុនទៅដោះស្រាយវាមិនបើសិនយើងទុកមិនគិតពីរឿងវាมันគិតពីរឿងអាក្រក់ដែលអាចមានចាំបដិបដោយចាំទុកឲ្យរឿងអាក្រក់វាមកដល់វាអាក្រក់បាត់ហើយណាបាទអញ្ចឹងបើយើងត្រូវអាចយើងត្រូវកំណត់វាទុកជាមុនយើងត្រូវរៀបចំជាយុទ្ធសាស្ត្រក្នុងការដោះស្រាយតែបើកាលណាសភាពកាយវាទុំជោវាផ្ទុះមកអញ្ចឹងថាយើងត្រូវដោះស្រាយយ៉ាងម៉េចបើសិនតែយើងបានគិតបើសិនតែយើងបានគិតទុកជាមុនខ្ញុំគិតថាមិននឹងយើងធ្វើមិនអាចទេណាបាទយើងត្រៀមទុកហានិភ័យកើតឡើងហើយត្រៀមថាតើយើងត្រូវការរស់ស៊ីទំហំប៉ុណ្ណឹងត្រូវការដើមទុនប្រមាណបាទបាទហើយដែលយើងគិតថាងរស់ស៊ីមានដើមទុនប្រមាណរស់ស៊ីគ្រប់ណែដែលពាក្យមួយម៉ាត់ហ្នឹងយើងពិបាកនឹងឆ្លើយថាតើត្រូវការចង់រស់ស៊ីព្រោះដើមទុនប្រមាណហ្នឹងគឺយើងពិបាកនឹងឆ្លើយបើសិនជាយើងមិនអាចធ្វើផែនការអាជីវកម្មបានបាទហើយយើងមិនអាចកំណត់ពេលធ្វើផែនការអាជីវកម្មបាទនេះហើយគឺដើមទុនដែលយកមកប្រើហ្នឹងគឺវាប្រែប្រួលវាខុសគ្នាទៅតាមផែនការអាជីវកម្មរបស់យើងបាទអរគុណណាស់បាទជាការបកស្រាយយ៉ាងច្បាស់លាស់រឿងនេះចឹងក៏យើងជជែកគ្នាអំពីអ្វីទៅជាផែនការអាជីវកម្មនោះគឺលោកគិតយអមសាវុតបានផ្ដល់ជានិយមន័យច្បាស់លាស់ហើយសាមញ្ញផងដែរហើយថាគឺជាការគិតទុកជាមុនជាការគូសវាសជាមុនព្យាករទុកជាមុនអីទាំងអស់ហ្នឹងអានេះគឺជាអ្វីដែលហៅថាជាផែនការអាជីវកម្មបាទហើយសារៈសំខាន់របស់វាគឺយើងដឹងពីតម្រូវការយើងដឹងអំពីណែណែហានិភ័យដែលអាចកើតឡើងទុកជាមុនយើងគិតពីរឿងហានិភ័យដែលនឹងអាចមានហើយយើងគិតគូរពីរឿងយុទ្ធសាស្ត្រក្នុងការដោះស្រាយហានិភ័យអីទាំងអស់ហ្នឹងយើងដឹងវាតម្រូវការគ្រប់យ៉ាងអានឹងវាចូលវាករណីអីយើងចូលនៅសារៈសំខាន់នៃការដែលមានផែនការអាជីវកម្មកន្លែងតំណងបាទបាទគឺយើងមើលជាលក្ខណៈគ្រប់ជ្រុងជ្រោយមែនទេខ្ញុំចង់បញ្ជាក់នៅកន្លែងនេះមួយមុនយើងឆ្លងទៅនៅពិភាក្សាសំណួរថ្មីទៀតគឺលោកគិតយើងមានប្រសាសន៍ថាជាទូទៅគឺនៅបងប្អូនយើងគឺនៅតែគិតគូរពីរឿងការធ្វើអាជីវកម្មគឺលក់ចៃអាំងក៏ដោយអស់លុយប្រមាណទេវិញ
យើងតែងតែមានសំណួរ question មួយសួរពីរឿងលុយដើម្បីអានឹងវិញតាមពិតទៅភាពត្រឹមត្រូវដែលគួរគិតគឺត្រូវគិតអំពីណែលក្ខណៈនៃធុរកិច្ចដែលយើងចង់ធ្វើហ្នឹងអាជីវកម្មដែលយើងចង់ធ្វើហើយត្រូវគិតពីទំហំវាប៉ុណ្ណាត្រូវធ្វើម៉េចធ្វើនៅពេលណាត្រូវគិតអញ្ចឹងមែនតើបាទត្រូវគិតឥឡូវយើងឧទាហរណ៍ឲ្យងាយស្រួលចុះសម្រាប់ការដែលលក់ចេកអាំងលក់ចេកអាំងមួយកន្លែងបាទហើយយើងកំណត់ការលក់បាទតា10ស្និតទេក្នុងមួយថ្ងៃបាទនឹងលក់ច្រើនកន្លែងបាទហើយកំណត់ការលក់ដល់ទៅ1000ស្និតបាទអញ្ចឹងការធ្វើផែនការអាជីវកម្មខុសគ្នាវាប្រែប្រួលព្រោះដោយសារសកម្មភាពដែលកើតឡើងជាក់ស្ដែងឧបករណ៍ដែលយើងត្រូវប្រើប្រាស់បាទទ្រព្យសម្បត្តិដែលយើងត្រូវមានបាទកម្លាំងមនុស្សដែលយើងត្រូវប្រើទាំងអស់នេះហើយគឺវាស្ថិតនៅក្នុងផែនការអាជីវកម្មទាំងអស់បាទអញ្ចឹងតែខ្ញុំនិយាយនៅការកម្មវិធីមុនថាផែនការអាជីវកម្មអាចគិតចេញមកជាតួលេខបាទចេញជាតួលេខថាត្រូវចំណាយលុយអស់ប៉ុណ្ណាមួយខែត្រូវចំណាយលុយអស់ប្រហែលប្រមាណបាទអញ្ចឹងហើយវាទាមទារឲ្យយើងដាក់ផែនការអាជីវកម្មមុនថាឥឡូវយើងខ្ញុំធ្វើតែមួយហាងហ្នឹងឯងមួយហាងហ្នឹងទំហំប៉ុណ្ណេះតើការមនុស្សប៉ុណ្ណេះហើយលក់ប៉ុណ្ណាអញ្ចឹងគឺទាំងអស់ហ្នឹងហើយដែលថាយើងត្រូវកំណត់អាហ្នឹងមុនសិនបើយើងដឹងថាយើងត្រូវការប្រើដើមទុនប្រមាណហើយយើងត្រូវធ្វើរបៀបម៉េចទៅតាមការដែលយើងកំណត់មុនដំបូងហ្នឹងហើយអញ្ចឹងលក់ចេកអាំងមួយកន្លែងយើងគិតថាត្រូវការទិញអាផ្ទះដាក់នេះតិចដាក់ខ្លាញ់សម្រាប់ឈៀនហ្នឹងតមួយឯងអញ្ចឹងអស់លុយតមួយហ្នឹងអស់ប្រមាណអញ្ចឹងទៅយើងមើលតម្លៃទីផ្សារយើងយកមករៀបរៀងទៅជាតួលេខតែម្ដងបាទបាទអូខេអូបាទអញ្ចឹងសោះបាទខ្ញុំគិតថាវិជ្ជាបកស្រាយរបស់លោកគីអមសារវុធហ្នឹងគឺបានជាប្រយោជន៍បានជាចំណេះដឹងខ្ញុំចូលចិត្តប្រើភាសាណែព្រះសង្ឃយើងថាបានជាធម្មទានបានស្គាល់បានចំណេះដឹងជាយុទ្ធសាស្ត្រគឺយើងអាចដឹងទៅជាមុនត្រូវហើយបាទប្រជុំការយើងគិតតែប្រឹងលុយប៉ុន្តែយើងមិនបានដឹងពីរបៀបធ្វើម៉េចទៅប្រជុំការប៉ុន្តែយកលុយទៅដាក់ក្នុងមាត់ខ្លាមាត់ក្រពើអញ្ចឹងទៅដូច្នេះត្រូវគិតពីត្រូវគិតគេថានៃ nature នៃ business នេះគឺចរិតឬក៏ធម្មជាតិនៃចំនួនសិនចំនួនអីហើយយើងចាំយើងគិតពីរឿងដំណើរការរបស់វាទៅម៉េចហើយត្រូវការធនធានអីប៉ុណ្ណាអញ្ចឹងទៅបាទបាទបាទខ្ញុំថាល្អមែនតើកន្លែងនេះគឺបងប្អូនទស្សនិកជនបានជាចំណេះដឹងពីរឿងដំណើរការចាប់ដើមធ្វើអាជីវកម្មក៏ដូចជាការគិតគូរពីរឿងការធ្វើផែនការអាជីវកម្មនេះគឺតាក់ទងទៅនឹងរឿងជុំវិញតែទាំងអស់ហ្នឹងបាទហើយការពិភាក្សារបស់យើងគឺវាជាប់វាឆ្លើយតបនឹងសំណួរមុនក្រោយយើងត្រូវពិភាក្សាវាអាចជន់អ្នកណាប៉ុន្តែយើងអាចនៅបន្ថែមបន្ថយបើនិយាយពីរឿងចំណុចក្នុងការដែលយើងកសាងផែនការអាជីវកម្មនេះយើងកសាង business planបើយើងនិយាយពីរឿងធៀបផ្សំឬក៏និយាយពីរឿងចំណុចរបស់វាសូមសួរលោកគិតយមសារវុទ្ធថាយើងគួរពិចារណាទៅលើធៀបផ្សំទៅលើចំណុចទៅលើចាស់ចាស់តែអេឡម៉ង់ណាបាទបាទដែលត្រូវយើងត្រូវពិភាក្សាយើងត្រូវពិចារណាទៅលើចំណុចធៀបផ្សំអីខ្លះដើម្បីឲ្យចេញជាផែនការអាជីវកម្មមកទៅវាល្អរលូនហើយមានលក្ខណៈគ្រប់ជ្រុងជ្រោយអាចជួយជាសក្តីបញ្ញុលត្រុសត្រុសបានទេបាទបាទអរគុណសម្រាប់សំណួរដ៏មានសារៈសំខាន់នេះហើយខ្ញុំគិតថាបងប្អូនដែលកំពុងតែទស្សនាក៏កំពុងតែចង់ដឹងដែរថានិយាយតែផែនការអាជីវកម្មខ្ញុំដឹងហើយអានឹងថាផែនការអាជីវកម្មការគិតទុកមុនអីហ្នឹងប៉ុន្តែខ្ញុំចង់ដឹងថាតើយើងគិតទៅលើអីគេខ្លះបាទចំណុចអីខ្លះបាទនឹងឲ្យបងប្អូនដែលកំពុងតែរងចាំមើលថាតើគិតទៅលើអីគេខ្លះហើយបើសិនខ្ញុំនិយាយថាវាការគិតទៅលើអីខ្លះហ្នឹងបើសិនយើងយកមកដាក់ជាវគ្គ training វិញប្រហែលជា4ថ្ងៃអីបានធ្វើទៅអស់អញ្ចឹងណា4ថ្ងៃបាទប៉ុន្តែនៅពេលនេះគឺខ្ញុំលើកយកត្រួសត្រាសនៅក្នុងចំណុចខ្លះដែលយើងនឹងត្រូវគិតបាទយើងត្រូវគិតថាតើយើងត្រូវធ្វើផែនការអាជីវកម្មមិនអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាផែនការយើងត្រូវដាក់ថាយើងបើកអីមួយឧទាហរណ៍ថាយើងបើកភោជនីយដ្ឋានមួយចុះបាទបើកភោជនីយដ្ឋាននៅកន្លែងណាអូខេអញ្ចឹងយើងត្រូវឲ្យត្រូវការបើកទំហំប៉ុណ្ណាអញ្ចឹងទៅបាទហើយត្រូវការមនុស្សប្រមាណអ្នកអញ្ចឹងយើងបើនិយាយពីអេឡម៉ង់បាទបាទសមាសសមាសសធិតបាទសមាសសធិតបាទសមាសសធិតហ្នឹងគឺបងប្អូនត្រូវយកចំណូលមកគិតជាមុនបាទបាទបងប្អូនចង់បានចំណូលប្រមាណណាចំណូលប្រមាណក្នុងមួយខែបាទចំណូលប្រមាណបានមកពីការលក់ផលយើងបាទកំណត់ថ្លៃកំណត់អីទៅតាមអ្វីដែលយើងថាចង់បាននឹងបាទបើសិនជាទំហំប៉ុណ្ណឹងយើងកំណត់ចំណូលថាឧទាហរណ៍ថាមួយខែចំណូលបាន10000ចុះបាទចំណូលបាន10000នៅក្នុងភោជនីយដ្ឋានយើងហ្នឹងបាទ
chẳng dương thời đóng bay ban chầm nô mà mơn nữa ạ ta dương dương man môn tháng còn ai đồng phân đo mà mơn pi ưu đó tha tầm hôm dương của phân nắng bà sân chỉ lúc đặt tầng o khổ tập mà ngay tóc bình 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 ban mà mơn Ok. và bàn tay dương vô ta thầm tại chầm nô na môi để dương cất tha ai tự tua vô ban tha bà sân dạng hậu nát của ban của phân nắng thì ai Ba. cất vô thầm thẻ con đứa có một mối con ấy mà cất chưa chấm nấu là đầm bay tro trong chấm nái dương sinh học business dương Ba. hay dương cầm riệp trong pan ca chi cam nâng clay pi Ba. ba dương thời riệp trong bảy chín năm ấy chân tới rồi còn Ba. tám chín năm ấy chân tới Ok. đầm bay ở dương đăng tha tuần ai cá về miền chấn anh miền khác hay cầm ao bảy khai ấy chân xây hang ấy chân tới và chân dương thời cầm nọ chấm nấu dương sân thái thái dương chấm nấu dương đồng bàn và phần nào Ba. và hay vừa to mà tiết để đảm bảo ban chấm nô của phần đó ạ dương thở đặt hai ca mùi tiết thật ta dương thở ca phở mình được của mãn nè Ok. và hãy thở ca phở mình được của mãn nè nó dương chạy trên giật tua này tí tiết tha lấy con mình được của mãn nè nó nè na thưa ấy nè na thưa này ấy bởi dương Ok. dương thở để khi ông dạy tha dương đăng hướng tha bây giờ học sắp đưa cái đấy nâng Ba. và nhà bây giờ học sắp đưa cái đấy mà này tha tổng na ca tăng bị chắp đai mau là hốt mọt đo nhiều tranh tờ vấn nữa tăng Ba. vì nhiều đào châu máu nữa nhiều Ba. sẩn lăng mưa tha hồ châu nữa ta với thời ca mà nước phẩm án nè đã bay phơi tờ lưới ca như nâng Ba. thả ban dương ngôi nâng thời ca mà nước phẩm án nè dương cầm nót mà nước tranh màu hai tha dương thời Ba. ca pra mà nước phẩm án nè sẩn sọc phẩm án này tụ nhiều phẩm án này đã rút tóc phẩm án này mê ca phẩm án nè Ok. order phẩm án Ba. và dương riệp tranh màu đôi đôi đại dương cầm bông tại miền hàng môi chấn đó Ba. và dương riệp tranh màu tận o hết dương đã tha không mà khai dương chấm này phải khai từ lưỡi bộc lực tận on nó màn Ba. và là ngày chắc là nó này bộc lực Ba. hay dương chấp đam cất mùi tiết từ lưỡi bay nhà cái hai tha ở chấm này thả bị ca từ lưỡi là occupancy chấm Ba. này tu từ đại dương từ prai chỉ phần trăm đó Ba. và chấm này đại chỉ phần trăm đại dương từ khai prai đôi chỉ thay chân là kia thay tập lương mà là ngày thay Ba. chấm nai ấy xây xây tiết đã chưa phần trăm nhưng dương cất tha lấy không mặc khai off màn dương quy nấc tờ xây chạy mò tờ đòn chấn dương khơi Ba. chấm nai không mặc khai tờ lưới chấm nai on đang này Ba. hay Ba. dương thời cất mua tiết chấm nai mua tiết cái hai ta chấm nai xây bên này chỉ cam và dương hồ Ok. xí dương mến mình ai tha dương nơi sóc sóc nhiều cái đăng dương ấy bởi dương mình xây bên này chỉ cắm mà và dương dương thời thời hẹp kê tha dương miên phần lật phần ấy dương nơi thì tăng cái lại na bà dương Ok. đo phần và giáo ấy tại nhiều tràn chương ở đây tràn chương nè cột cùng ở đây ấy tại ở nâng Ba. chương chấm này từ lớp sai bên đây chỉ cần dương thử kết hợp ta chỉ một cam dương nó thử cáp sai bên đây chỉ cần từ lớp vị thi sai cái kia Ba. đôi chỉ miên TV show đôi chỉ miên Ba. video và đôi chỉ tục tục tam website tam Facebook và rồi có tam này ấy xây đã đặt sale rồi có dạng mạnh ảnh nâng cứ dương thời cất tha ta chỉ một cam dương nâng dương chưa được do các sai bên này chỉ cam nâng từ lư mà số bài ấy cái khác Ba. hai ta không mặc hai nâng ta thời ca chậm nãy bài nhà nâng ta off của màn Ba. và chân dương thời cất bị bài nhà sai bên này chỉ cam nâng đài và Ok. nên dương cầm nọ chấm nai hay mối tiết dương dương cầm nọ tư lưu chấm nai xây thiết đối tượng tôn ca thưa đồng nai Ba. và ca thưa đồng nai nó dương mình ai tha chỉ với cam muối để ọt miên ca thưa đồng nai thì và Ba. dương thời tập miên ca thưa đồng nai lại Ba. xăng lại ấy nữa Ba. đặc Tiếp biệt là tục ngày khi cả đang lăng lên. và tiệm tôn chỉ muốn được ca đặt chun đó đôi Ba. chưa rư ca rốt ca ấy để miên tầm đẹp tầm nong từ hàng cái xã ban muối về thời tầm miên là nắng ngày Ba. và hay chấm nai mua tiết cứ dương thời cất từ lơ tha chấm nai từ lơ nay bỏng vóc bốc lực và Ok. bỏng riên bốc lực ai quất chơi và Ba. bộ dương hứa bốc lực mau mền tha mau quất chơi thưa từng o thèm một đòn thế Ba. và chúng ca quất thưa từ lơ bị say ép xì chẳng tới Ba. đó là pê mà đo cái lại dương đôi chút thay sinh nhập quất đó dương Ba. thời ca bỏng riên quất bỏng riên nay càng khăn phong bỏng riên nay càng khéo phong Ba. chul chul kru mà bỏng riên nơi càng khăn rưỡi có phải chul quất ai từ riên nơi càng cay chẳng dương Ba. thời cất từ lơ cá cái thằng ca bổng bốc lực năng tiết việc Ok. chậm nãy thì nó rất là thời tầm yên này Ba. Ba. hay dương thời cất từ lưu chậm nãy để tiện tôn từ lưu cái hai thằng communication và Ok. tầm nẹt Ba. tầm nong Ba. và chân à chỉ với cam mũi với mình ai ở chậm nãy tiện tầm nẹt tầm nong đấy và chậm Ba. nãy internet chậm Ba. nãy tủ sắt và chậm nãy em xem tiết tại nay tầm nẹt tầm nong được không à chỉ với cam nâng và hay
យើងនឹងអាចមានចំណាយខ្លះដូចជាចំណាយតាក់ទងក្នុងផ្លូវច្បាប់បាទគេហៅ consultant បាទ consultant យើងអាចទៅជួលក្រុមហ៊ុនដែលគាត់មានសេវាកម្មខាងក្រៅដូចជាមេធាវីឬក៏ដូចជាការស្នើសុំរត់ការអាជ្ញាប័ណ្ណអីផ្សេងផ្សេងទៀតបាទដូចជាក្រុមហ៊ុនខ្ញុំផ្ដល់សេវាកម្មទៅលើ consultant ឬក៏ទៅលើផ្នែកសេវាប្រកាសពន្ធអីចឹងទៅហ្នឹងបងប្អូនដែលមិនមានធនធានបែបហ្នឹងបងប្អូនអាចបដិសេវាកម្មខាងក្រៅដូចជាក្រុមហ៊ុនខ្ញុំបាទអញ្ចឹងបាទនេះចំណាយដែលយើងត្រូវគិតទុកដែលនៅខាងក្រៅដែលយើងអត់មានដែលនៅក្នុងក្រុមហ៊ុនយើងអត់មានបាទហើយចំណាយចំណេញខ្លះដែលយើងដាច់ខាតត្រូវការ consult ពីខាងក្រៅហ្នឹងបាទហើយតាក់ទងរឿងយើងដូចជាចំណាយ stationery គេថា office ការិយាល័យ copy print បាទដូចជា print ឯកសារ print invoice បាទអីទាំងអស់ហ្នឹងតើយើងក្នុងមួយខែយើងត្រូវចំណាយអស់ប្រមាណយើងត្រូវធ្វើតារាងវាចេញមកហើយយើងសរសេរចេញមកតែម្ដងយើងអត់មានគិតធូរទេយើងយកមកតែម្ដងថាវានឹងកើតឡើងចំណាយទាំងអស់ហ្នឹងបាទមួយខែអស់ប្រមាណទៅលើ office supply ទៅលើចំណាយបោះពុំចំណាយអីហ្នឹងយើងយកមកសរសេរវាទាំងអស់ហ្នឹងដើម្បីឲ្យយើងដឹងថាក្នុងមួយខែយើងត្រូវចំណាយប្រមាណបាទហើយយើងត្រូវការមានចំណាយអីផ្សេងផ្សេងទៀតដូចជា operation បាទ operation expense បាទតកតងចំណាយខាងធនាគារបាទចំណាយខាងថែសួនណាចំណាយខាងគេហៅថាថែសួនច្បារយើងធម្មតាពុជនីឋានវាត្រូវមានបាទមានគេធ្វើផ្កាធ្វើអីដើម្បីឲ្យវាល្អមើលល្អអីចឹងណាបាទបាទចំណាយថ្លៃអាហារចំណាយទៅលើការឧបត្ថម្ភអីផ្សេងផ្សេងទៀតគឺទាំងអស់ហ្នឹងដែលយើងត្រូវតែធ្វើជាតារាងមួយមកបាទហើយយើងត្រូវមានដូចថាដឹងថាចំណាយត្រូវទិញគេថាទ្រព្យបាទដើម្បីយកមកបម្រើការឲ្យអាជីវកម្មរបស់យើងហ្នឹងបាទតើយើងមានអាគារខ្លួនឯងទេបើមានអាគារខ្លួនឯងចំណាយអស់ប្រមាណទៅឬក៏យើងជួលគេបាទឬក៏ចំណាយទៅលើផ្នែកតុកកៅអីបាទទៅលើសម្ភារៈឲ្យផ្សេងផ្សេងសម្រាប់ដែលយើងយកមកប្រើនៅក្នុងគេហៅថា operation របស់យើងហ្នឹងបាទហើយចំណាយផ្សេងផ្សេងទៀតដែលយើងវាច្រើនដែរបាទអញ្ចឹងទេខ្ញុំលើកគ្រាន់តែត្រួសទេអ្វីដែលចង់បង្ហាញបងប្អូននៅពេលនេះគឺគ្រាន់តែថាបងប្អូនត្រូវតែគិតសម័យមើលថាអាជីវកម្មយើងនឹងត្រូវការប្រើលុយទៅលើអីគេខ្លះហើយយើងលីសវាចេញមកដើម្បីយើងដឹងថាតើក្នុងមួយខែយើងចាយទៅលើទាំងអស់ហ្នឹងអស់ប្រមាណបាទអញ្ចឹងបាទយើងយកវាមកធៀបគ្នាណាថាឥឡូវអ្នកមួយខែចំណាយទៅលើការជួលចំណាយទៅលើបុគ្គលិកចំណាយទៅលើផ្នែកតំណាក់តំណងចំណាយទៅលើការដឹកជញ្ជូនអីផ្សេងផ្សេងទាំងអស់នេះសរុបចូលគ្នាមកយើងឃើញថាអូមួយខែត្រូវចំណាយអស់5000ដុល្លារបាទអញ្ចឹងយើងឃើញយើងដឹងថាមួយខែហ្នឹងយើងអស់5000ណាចំណាយហើយចំណាយទាំងអស់ហ្នឹងនឹងកើតឡើងជាប្រចាំខែបាទអញ្ចឹងស្រាប់តែយើងព្យាករចំណូលយើងចំណូលថាបាន6000បាទអញ្ចឹងយើងឃើញគេហៅថាចំណាញ់ដុលវា2000ណាបាទបាទអញ្ចឹង2000អញ្ចឹងយើងមើលទៅខែក្រោយវានឹងកើតឡើងយ៉ាងម៉េចអញ្ចឹងបងប្អូនដែលគាត់រៀនខាងគណនេយ្យគាត់យល់ពី financial របាយការណ៍ហិរញ្ញវត្ថុនឹងអាហ្នឹងយើងនឹងដឹងថាចលនាសាច់ប្រាក់យើងពេលដល់ខែណាវាមានហានិភ័យខែណាមិនមានហានិភ័យអញ្ចឹងបានឲ្យយើងដឹងថាឥឡូវផែនការយើងទាំងអស់ហ្នឹងសរុបទៅបើសិនយើងចំណូលបានប៉ុណ្ណឹងចំណាយយើងជាប្រចាំហ្នឹងបាទដំណើរការរាល់ខែហ្នឹងពេលណាមួយវានឹងដាច់លុយបាទពេលណាមួយវានឹងលុយហ្នឹងអត់មានបញ្ហាអីបាទអាហ្នឹងហើយដែលយើងត្រូវគិតទុកជាមុនថាបើយើងដាក់ដើមយើងសរុបទៅយើងថាយើងត្រូវតើមានដើមទុនប៉ុណ្ណេះដើម្បីធ្វើអីចលនាសាច់ប្រាក់ហ្នឹងវាមានលំហូរដែរអត់ដាច់ណាដូចខ្ញុំតែងតែលើកថា business ស្លាប់មិនមែនដោយសារតែខាតទេមិនមែនដោយសារតែខាតតែមួយមុខទេគឺដោយសារដាច់លុយដែរចា៎បាទអញ្ចឹងហើយពេលដែលយើងដាក់ផែនការអាជីវកម្មហ្នឹងទៅយើងដឹងថាអបើយើងបានចំណូលមកប៉ុណ្ណេះដើមទុនយើងប៉ុណ្ណេះវាធ្វើឲ្យលំហូរសាច់ប្រាក់ហ្នឹងវាមានលំនឹងឬក៏វានឹងដាច់លុយប្រភេទណាហើយដាច់លុយយើងអាចព្យាករមើលថាវានឹងដាច់លុយណោះនៅក្នុង3ខែទៀតឬក៏6ខែទៀតអញ្ចឹងពេលនោះយើងត្រូវធៀបថាទៅរកអ្នកណាដើម្បីខ្ចីគេទុកឲ្យបើសិនជាថាត្រូវការលុយបន្ថែមក៏ប៉ុណ្្នឹងណាយើងត្រូវការធៀបថាត្រូវរកស្ថាប័នណាដើម្បីខ្ចីបងប្អូនឬក៏អីទេអាចទៅនិយាយប្រាប់គេទុកមុនថាខ្ញុំហាក់ជាត្រូវការខ្ចីអីចឹងទៅណាអាហ្នឹងដែលធ្វើឲ្យយើងដឹងថាលុយនឹងដាច់ពេលណាហើយយើងគ្រប់គ្រាន់
លុយឬក៏យើងមិនចង់ឲ្យដាច់លុយទល់តែថែមដើមទុនឲ្យខ្ពស់បន្តិចទៅដើម្បីឲ្យនៅក្នុងកងក្រុមហ៊ុនយើងហ្នឹងមានលុយច្រើនសម្រាប់កុំឲ្យធ្វើម៉េចពេលដែលអាជីវកម្មហ្នឹងវាធ្លាក់ចំណូលវាទៅដាច់ព្រោះចំណាយវានឹងកើតឡើងជាប្រចាំហើយវាមិនអាចថាដោយចំណូលទេចំណូលពេលខ្លះមានអត់មានអតិជនគឺសេរ៉ូតែម្ដងបាទប៉ុន្តែចំណាយត្រូវតែកើតឡើងអូខេទៅវិញមានអតិជនក៏ដោយបាទចំណាយព្រោះចំណាយប្រាក់ខែបុគ្គលិកយើងមិនអាចថាมันបើកប្រាក់ខែឲ្យគេទេហើយភ្លើងយើងបើករហូតមិនសិនតិចយើងបើកអីហ្នឹងគឺចំណាយដែលកើតឡើងហីបាទអញ្ចឹងបើថា business plan យើងទៅសេចេញមកកំណត់ចំណាយណាដែលនឹងកើតឡើងជាប្រចាំហើយយើងកំណត់ចំណូលដែលយើងប៉ាន់ស្មានដែលអញ្ចឹងយើងដឹងថាធ្វើម៉េចដើម្បីឲ្យលំហូរសាច់ប្រាក់ហ្នឹងវាដើរទៅស្រួលហើយត្រូវការដើមទុនប្រហែលប្រមាណបាទបាទសូមអរគុណណាស់លោកគិតយំស្រាប់គាត់បានបកស្រាយពីរឿងធៀបផ្សំឬក៏ចំណុចគួរពិចារណាដែលខ្ញុំថាចាស់ចាស់គាត់ថានៅអេឡម៉ង់បាទគឺធៀបផ្សំដែលត្រូវពិចារណាក្នុងការរៀបចំផែនការយុទ្ធសាស្ត្រហ្នឹងគឺមានដូចបាញ់មិញបាទជាបកស្រាយយ៉ាងគាត់បាយខ្ញុំសូមទាញការចារអរមួយក្នុងការរៀបចំផែនការយុទ្ធសាស្ត្រដូចជាធ្លាប់ឮគេថាត្រូវមើលទិដ្ឋភាពគ្រប់ជ្រុងជ្រោយក៏ត្រូវមើលទៅលើផលដែលបានមកវិញដែលគេហៅថា ROI Returning on Investment ណាជាចំណុចមួយដែលត្រូវគិតពិចារណាទុកជាមុនហ្នឹងមិនថាចឹងបាទត្រឹមត្រូវពេលដែលយើងចង់ធ្វើអីមួយយើងរៀបចំផែនការអាជីវកម្មសិនបាទបាទយើងរៀបចំផែនការអាជីវកម្មថាយើងចង់បើកដំណើរការហ្នឹងមួយត្រូវការចំណាយអីខ្លះដល់បងប្អូនធ្វើជាតារាងចេញមកដោយខ្ញុំរៀបរាប់ខាងលើមិញហ្នឹងហើយមានចំណាយផ្សេងផ្សេងទៀតដែលខ្ញុំមិនបានរៀបរាប់បងប្អូនវាដោយសារវាចំណាយទាំងអស់ហ្នឹងវាប្រែប្រួលទៅតាមលក្ខណៈអាជីវកម្មផ្សេងគ្នាបាទអញ្ចឹងបងប្អូនធ្វើចេញមកហើយបងប្អូនដឹងថាបើសិនជាយើងដាក់ផែនការ3ឆ្នាំឬក៏5ឆ្នាំយើងនឹងបាន ROI Return on Investment បាទលុយដែលយើងបានមកពីការវិនិយោគហ្នឹងបាទវានឹងបានប្រមាណរយៈពេល5ឆ្នាំហ្នឹងឬក៏រយៈពេល3ឆ្នាំហ្នឹងបើសិនយើងធ្វើទៅស្រាប់ឲ្យយើងឃើញថាអូលុយវាចូលបានច្រើនច្រើនជាងការយកលុយទៅដាក់ធនាគារច្រើនជាងយកលុយទៅចងការគេបាទអញ្ចឹងយើងអាចជ្រើសរើសបានថាយើងធ្វើ business នឹងបានហើយយើងធ្វើអាជីវកម្មនឹងបានហើយតែបើសិនយើងធ្វើ business plan អញ្ចឹងហើយស្រាប់តែយើងមើលទៅឃើញថាអូវាតិចជាងការដែលយកទៅឲ្យចងការគេឬក៏ដាក់ធនាគារឬក៏យកទៅវិនិយោគទៅលើការទិញអញ្ចឹងណាទ្របអីផ្សេងផ្សេងទៀតអាហ្នឹងយើងមិនបាច់រកស៊ីហ្មងទៅកុំឲ្យចូលខ្លួនទៅពិបាកចេញមកវិញពិបាកគិតពិបាកក្រុមបាទបាទបាទអញ្ចឹងផែនការអាជីវកម្មវាជួយយើងឲ្យយើងដឹងមុនបាទទោះជាមិនបាន 100% ក៏បានយ៉ាងហោចណាស់ខ្ញុំនិយាយថា 80% ចុះបាទយើងអាចដឹងមុនណាប៉ាន់ស្មានមើលដឹងបាទព្រោះអានេះវាជាក្រមវាជាភារកដោយណាគ្រូទេវៈភ្នំក៏ភារកណាគាត់មើលមកយើងបាទបាទបើកាលណាសិតសក់ញ៉ៃយើងតំណងបើនិយាយសម្ដីសម្ដៅមើលទៅដូចជាអ្នករៀនសូត្រក៏ទោះជាដែរបងនោះល្អអនាគតទៅមានឡានជិះដោយសារគាត់សរុបអាសភាពការមុខមាត់យើងសម្ដីយើងហ្នឹងក៏គាត់វាយមកវាយសភាពការថានឹងមានឡានជិះអញ្ចឹងទៅខ្ញុំធ្លាប់ឃើញគ្រូទាគាត់ថាអញ្ចឹងដែរអញ្ចឹងការដែលយើងក៏ធ្វើផែនការជីវកម្មគឺបើនិយាយសម័យគឺជាការម៉ាក់ទុកជាមុនបាទទាយសភាពការទុកជាមុនដូចគ្រូទានៅវត្តភ្នំអញ្ចឹងដែរបាទឡើយតែមានគ្រូទាវត្តភ្នំទៅណោះអត់ដឹងលេងបានមើលជុំទស្សនាអញ្ចឹងទៅបាទហ្នឹងហើយអញ្ចឹងសរុបសេចក្តីទៅគឺមានសំណួរដែលត្រូវពិភាក្សាពីលើមកខំដូចជាលោកគៀនយុអមសារវុធបានបកស្រាយណែរួចក្បោះក្បាយហើយមែនទែនយើងក៏ជិតដល់ម៉ោងទីបញ្ចប់ដែរតែមានចំណុចមួយដែលត្រូវណែសូត្រតាការធ្វើផែនការអាជីវកម្មយើងគួរធ្វើក្នុងរយៈពេលប្រហែលណាសមស្របលោកគិតយំសរវុធបានថាយើងគួរធ្វើពីយ៉ាងហោចណាស់ពី3ទៅ5ឆ្នាំអញ្ចឹងទៅបើកុំថាយើងគិតខ្លីពេកបាទបាទហ្នឹងហើយប៉ុន្តែសូមសួរចុងក្រោយមុនយើងបញ្ចប់កម្មវិធីរបស់យើងថាបញ្ញាយពីរឿងសារៈសំខាន់ជាទូទៅក្នុងការធ្វើផែនការយុទ្ធសាស្ត្រហ្នឹងគឺថាការដែលយើងធ្វើថាយើងដឹងពីរយៈពេលយើងដឹងពីកម្លាំងដែលត្រូវការជួលយើងដឹងពីធនធានដែលត្រូវមានដើម្បីយកមកប្រើប្រាស់ហើយក៏យើងដឹងពីហានិភ័យទុកជាមុនយើងដឹងតាំងពីអានឹង ROI Returning on Investment ផលដែលបានត្រឡប់មកវិញអីចឹងទៅអាចមានអ្វីមុននឹងយើងបញ្ចប់កម្មវិធីរបស់យើងលោកគិតនាយកអមសារវុធអាចមានអ្វីបន្ថែមអីទៀតទេថាសារៈសំខាន់ដែលយើងផែនការអាជីវកម្មគឺវាជួយយើងជាត្រីនិស័យជាឆ្កាចង្អុលទឹះទុកជាមុនយ៉ាងម៉េចដែរបាទសូមជួយចុងក្រោយបាទនេះជាសរុបមកវិញបាទជាសំណួរមួយហើយខ្ញុំក៏សូមឆ្លើយសរុបមកវិញបាទពេលដែលយើងមានផែនការអាជីវកម្មហើយគឺយើងអាចដឹងបាទទី1យើងដឹងអ្វីដែលសំខាន់អ្នករកស៊ីគឺគាត់គិតទៅលើគេហៅថា return on investment ROI ផលដែលទទួលបានមកពីការវិនិយោគបាទអាហ្នឹងគឺបាទគាត់
មើលអានឹងមុនគេបបាាទទគាត់ចង់ដឹងថារកស៊ីទៅវានឹងបានចំណេញបានផែនការអាជីវកម្មយើងអាចដាក់3ឆ្នាំឬក៏5ឆ្នាំឬក៏អាជីវកម្មខ្លះត្រូវការរយៈពេលបាទ10ឆ្នាំ20ឆ្នាំអីចឹងទៅអូទៅលើការវិនិយោគធំតូចបាទបាទជួនកាលដូចយើងថាឥឡូវសាងសង់ផ្លូវលបឿនលឿនមួយมันអាចដាក់3ឆ្នាំបានទេអូបាទបាទมันអាចដាក់5ឆ្នាំបានទេបាទព្រោះវាត្រូវការរយៈពេលយូរព្រោះវិនិយោគច្រើនវិនិយោគធំបាទដូចសង់ស្ពានធំធំឆ្លងទន្លេមេគង្គអស់ឆ្លងបាទកង់នៅណាបាទអញ្ចឹងបានន័យថាយើងមើលផែនការអាជីវកម្មទៅលើទំហំវិនិយោគដែរតើវិនិយោគហ្នឹងរយៈពេលយូរឬរយៈពេលខ្លីដល់បីដែលខ្ញុំនិយាយថា3ឆ្នាំទៅ5ឆ្នាំហ្នឹងគឺជាការដែលយើងរកស៊ីធម្មតាអញ្ចឹងទេបាទហើយយើងដឹងពី return on investment ហ្នឹងហើយយើងអាចដឹងពីបញ្ហាដែលប្រឈមបាទឬក៏បញ្ហាអីផ្សេងផ្សេងទៀតនៅក្នុងអាជីវកម្មដែលយើងគិតថាយើងខ្លាចយើងគួរជួសជៀសវាងឬក៏យើងនឹងដឹងថាផលដែលបានមកហ្នឹងវាជួយយើងបានយ៉ាងម៉េចវាសមនឹងចិត្តយើងដែលយើងចង់បានទេបាទហើយជួយដល់សង្គមជាតិយ៉ាងម៉េចបើសិនគាត់មានគំនិតចង់ជួយដល់សង្គមជាតិយើងដែរបាទអញ្ចឹងទេវាជះអតិពលទៅលើសង្គមជាតិយើងទេពេលដែលយើងរកស៊ីផ្នែកហ្នឹងបាទនិយាយទៅសរុបទៅគឺដែលគំនិតយើងថាចង់បានអ្វីពីអាជីវកម្មហ្នឹងគឺផែនការអាជីវកម្មវានឹងបង្ហាញយើងមកហើយបាទចាំបង្ហាញយើងមកដឹងនេះឧទាហរណ៍ដូចជាការដាំដំណាំចម្ការការចម្ការកៅស៊ូដំណាំកសិកម្មមួយចំនួនដូចជាដាំដូងប្រេងវាចង់វាត្រូវការរយៈពេលប្រហែល20ឆ្នាំហ្នឹងពួកបានអាចធ្វើបានផែនការ3 4 5ឆ្នាំបានហ្នឹងពួកផលពួកដំណើរការនៃការលក់ពួកវាយឺពួកយូរទម្រាំតកាយឆ្នៃផ្សេងផ្សេងទៀតណាអញ្ចឹងក៏ចាំខ្ញុំសុំបន្ថែមបន្តិចទៀតបាទមិញហ្នឹងមិនទាន់បាននិយាយដល់តកតងថាយើងធ្វើផែនការអាជីវកម្មហើយយើងអាចមើលឃើញអីគេខ្លះចឹងណាបាទបាទអញ្ចឹងទេយើងអាចយើងអាចថាបន្ទាប់ពីយើងធ្វើផែនការអាជីវកម្មហ្នឹងហើយខ្ញុំសរុបមកវិញយើងអាចដឹងពីធបសម្បត្តិរបស់ក្រុមហ៊ុនយើងបាទវារយៈពេលប៉ុណ្ណឹងយើងនឹងមានធបសម្បត្តិអីគេខ្លះបាទហើយយើងដឹងថានឹងមានបំណុលប្រមាណយើងត្រូវដឹងនឹងដឹងថាតើយើងត្រូវការដាក់ដើមទុនប្រមាណបាទហើយយើងត្រូវការថាថ្លៃដើមរបស់យើងហ្នឹងយ៉ាងម៉េចយើងអាចមើលដឹងថាថ្លៃដើមនៅក្នុងការដែលយើងធ្វើហ្នឹងហើយក៏យើងដឹងពីចំណូលរបស់យើងដែរអញ្ចឹងយើងនឹងដឹងហើយនឹងដឹងពីចំណាយរបស់យើងទៀតថាយើងនឹងកើតមានចំណាយអីគេខ្លះហើយបន្ទាប់មកយើងនឹងដឹងថាយើងនឹងចំណេញប្រមាណក្នុងមួយខែបាទហើយក្នុងមួយឆ្នាំចំណេញប្រមាណអញ្ចឹងគឺវាមានជារបាយការណ៍ទាំងអស់ហើយយើងអាចយកអាចំណេញនឹងយកទៅធៀបជាមួយនឹងអាជីវកម្មអីផ្សេងផ្សេងទៀតដើម្បីយើងសម្រេចចិត្តថាយើងគួរតែវិនិយោគឬក៏មិនវិនិយោគបាទអូខេបាទអញ្ចឹងអាទាំងអស់នេះហើយដែលយើងដឹងមុនពេលដែលយើងមុននឹងធ្វើអាជីវកម្មបាទបាទសូមអរគុណណាលោកគៀនយុវអមស្រាវុធបានបកស្រាយអំពីខ្លឹមសារអំពីទិដ្ឋភាពទូទៅនៃប្រធានបទរបស់យើងដែលនិយាយអំពីដំណើរការនៃការរៀបចំផែនការអាជីវកម្មរបស់យើងខ្ញុំគិតថាកម្មវិធីទូទាស់បងថ្ងៃនេះដែលនិយាយរឿងបញ្ហានេះនឹងបានជាប្រយោជន៍នឹងបានជាចំណេះដឹងបានជាធម្មទានជូនបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងដែលមានចេតនាចង់ធ្វើអាជីវកម្មក៏ដូចជាបានកំពុងធ្វើអាជីវកម្មរួចហើយអាចថាជាចំណេះដឹងបន្ថែមដើម្បីជាការរៀបចំឲ្យកាន់តែប្រសើរដែរអញ្ចឹងក៏កម្មវិធីរបស់យើងខ្ញុំបាទសូមបញ្ចប់ការពិភាក្សានេះសូមអរគុណបាទ